sông rạp tàu nẹ đà tha nẹ na mày lơ lô cây đi hiên chạp hôn xanh sông bà thật nẹ na mày lơ lô đi hiên chạp hôn xanh sông xa là bóng lô mới สถานภาพนโยบายขมายจีพีเซกาวรวมรูปสิทธิมนุษย์หนึ่งลทธิประชาธิปไตยมีนสภาพทุนทงโงรอโหดพัลดอลสหกุมออนตรายจิตนวมขณีตเก่าตัวระบบลูกหุ่นแสนจุ่มตึมุนไตรปะประชังปรังปลายสวัสดิ์ยโรกาจอจานำไปบรรจบวิบัตินโยบายนี้ก็ปนแต่มุนไตรปะการอำนาจประกาศมันพร้อมจอจ้าโดยอ้างทัศรกมาบานศกบ่ออเนประชังลูกมุกนเรศมีนสกเรกาอัมพีเรื่องนี้ทุกนาการบอชนาทกรมประชาคมสังกัดตรบานรีบจอมหลังการบอชนาทเลือกนี่คือจะเลือกตีมวยในครองประวัติศาสตร์ได้ได้ลูกฮอนซานจังโฆษณาโดยพตัวหายจูลตูระตัวขนองสกอย่างหายนับประมใบปอดำใบซับไซบันต่อพตัวยุทธเนียการโฆษณาบอชนาทเลือกนี่นี่ก็จะการบอชนาทเลือกตีมวยได้ได้มีการรัฐบัตรในครองการดังให้กระบวนโฆษณาโอรัตจังตะบอชนาทมีรอโหดดาวติเจียงประมปีเลียนเนี่ยหรือก็สมาหนึ่งเชียงใกล้สเพรอยในจำนวนเนี่ยได้บานตัวจ้าชมวบชนาทสรบเจลาตาพอลก็เนี่ยปะสังกรูเจียจวบชนาทดำใบกรุบกรองคมสังกัดจำนวนเจ็ดปรามรอยคมสังกัดในตู้แตงประเทศหนึ่งจวบเชียสมาชิกกรมประชาคมสังกัดจำนวนเชียงปรามปอนเนี่ยได้เมียนสำเร็จชนาทความตรอเชียงใบเลียนเนี่ยหรือก็สมาหนึ่งเจ็ดไซส์สบุนเพรอยในจำนวนเนี่ยได้จังตะบอชนาทแตงอกลายปีกาบอชนาทคมสังกัดชนะปีปอนดับปรามปีเพลียมบรรทุกสถานการณ์ได้จากกรมสังคมซีเวิลคลอมเมอร์กาบัชนาทไอเกเรียดบานรอเคืองทากาบัชนาทนี้มันตอนอาจัดตกทาเซไรหนึ่งยุติทว่าเป็นเลงบานละลายเต้โดยจิปริยากากีบสังกัดมนกาบัชนาทกาควาดำลาเพียบหนึ่งตอลยะเพียบภายในทวิกาสำหรับโฆษณาบรรทุกใบจมีนเพียบประสาลางในการงีระบโกโจบ่อย่างนาคดายบุญทั้งไงกลายมอกลูกนิรันดร์มันตรายฮอนซานบันสนาไอกระทรวงมหาภัยเซิร์ฟอังเกตกรมนี่หายบานจุ่มร้อยไอเมอร์ปีเพียบสลับฉบับหนึ่งบานจอดกรมนี้ทาลมเอียงตะรอกคางกันเนี่ยปะประชังปรำปีไงกลอยมอกกระทรวงมหาพเตยบันเจนบัญชีบรรจบสกรรมอภิบรรทุกสถานกาปีพรุ่งกระทรวงบานอาอังทามันบานจบบัญชีกาตรำตรือได้บานบ่มเปี้ยนฉบับสไลปีองค์กาสมาคมกลอยปีบัดบรรทุกสถานกาบอชนอตบรรทอนบานปนมานพ้องระบบลูกหุ่นแซนบานสำหรับบรรจบสกรรมอภิบรรทุกเวชสถานเชียร์ประชีตปฏายหาวกัตถะ NDI ระบบสหรัฐอเมริกหนึ่งบันดังบกเล็กบอร์เตอร์ระบบเวชสถานนี้จังปีประเทศกัมพูชาในค่ายไซฮาโดยจอทาองการนี้รีบจอมยุทธศาสตร์ช่วยปะประชังดับใบปลุกลมลมปะกั้นอำนาจกับปัตยองการ NDI ปะได้สาธาคลุนเหมือนบานลมเอียงตะรอกันปะนโยบายนามวยไหลในโครงการบำเพ็ญมุกเงียระบบคลุนในกัมพูชาองการ NDI อ้างทาผู้เกจิสถาบันไอเกเรียมันลำเอียงหนึ่งเชี่ยได้กูระบกรุบกันแปะนโยบายแต่งอ๋อมันทาปะกันอำนาจหรือก็ปะประช่างนู่นลาวออปีบัดองการ NDI ระบบลูกหุ่นซานบานบังควบไอซาปรมีนเดคิมบูเดเดลีได้ชี้ซาปรมีนไอเกเรียบังปนเชียงประมุ่ยเลียนดอลลาร์สหรัฐอเมริกได้ระบบนี่อ้างทาสถาบันซาปรมีนมวยนี้จุ่มเปะเชียงดับชนะหมอกหายมาจากกษัตริย์ในเคมบูร์ดีเดลีเนสไรเดบราคริชเชอร์สตีลจัดตกอำนาจปนผู้กับปอกแบบนี้ถ้าจีอำนาจได้มีเจตนาบำพลานเนสไรเตาบังคอมจัดบัตรการยลายกษัตริย์ในแตงสร้องในทั้งไอติบวนไข่กัญญาจำนายไอเวชูอาซีสไรเวงก็เตาบังคอมจัดบัตรการยลายระบักลุนในกัมพูชีได้โดยทราบมันอาจสู้ตรอมตนังกาทั่วตกบกมันในปีรัฐาปิบาลกร้อยปัญหาทั่วตกบกมันในขนมเรืองปนดานนี่หนึ่งปัญหาบัญชีกากร้อยบากดำเนินการในกัมพูชีจัดมาเพื่อชนะรวยหมอกกร้อยบัตรวิชูอาซีสไรบกเล็กอาซีสไรแตงอ้อในกัมพูชีเตาบรรจบกับสัญญาการเงียก่อนปัตย์ระบบลูกหุ่นแสนเนื้อแต่โรคและทั่วตกบกมันในเลือดไตตะบกเล็กอาซีสไรปีรูปคือลูกอ้วนชนหนึ่งลูกเยียงสตีรันฮาวเยียงสจีเมตาโดยจับพวกลูกแตงปีดับปนธเนียกีระหดดับเปลปัจจบันโดยรองกาจอดประกันปีบัดพลัดฟอร์ดเมียนแดนไอปะปอลดอลสันเทศกจีดบรรจุนเตอร์สารอดอเมริกมันตรำแต่วิชูอาซีสไรนังกษัตริย์เดคิมบูเดเดลีปนนอเต้ได้ร้องกาทวตกบกมันเอง
តាមរបាយការណ៍របស់អង្គការ Liga do គិតត្រឹមចុងខែសីហាឆ្នាំ2017របបលោកហ៊ុនសែនបានបញ្ជាឲ្យបិទស្ថានីយ៍វិទ្យុនិងប៉ុស្តិ៍វិទ្យុ FM នៅក្នុងស្រុកចំនួន32នៅទូទាំង20ខេត្តក្រុងដោយសារតែការបិទប្រព័ន្ធផ្សព្វផ្សាយនេះធ្វើឲ្យកម្មវិធីផ្សាយបន្តរបស់វិទ្យុអាស៊ីសេរីនិងវិទ្យុសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុដទៃទៀតខានបានផ្សាយតាមវិទ្យុ FM ដើម្បីឲ្យបានឮដល់ប្រជាពលរដ្ឋខ្មែរជាពិសេសប្រជាពលរដ្ឋនៅតាមទីជនបទដាច់ស្រយាលក្រោយពីវិទ្យុអាស៊ីសេរីបិទការិយាល័យនិងអតីតបុគ្គលិកអាស៊ីសេរីត្រូវជាប់ពន្ធនាគារលោកហ៊ុនសែននិងរោងចក្រផលិតព័ត៌មានคล้ายๆរបស់លោកបង្កើនការធ្វើទុកបុកម្នេញមកលើប្រព័ន្ធផ្សព្វផ្សាយឯករាជ្យមួយនេះដោយប្រឹងបន្សាព័ត៌មានដែលផ្សាយចេញពីវិទ្យុអាស៊ីសេរីហើយព្យាយាមលៀបពណ៌ស្ថានីយ៍វិទ្យុនេះដោយចោទប្រកាន់ថាអនុប្រធានវិទ្យុអាស៊ីសេរីគឺលោកជុនច័ន្ទបតជាភ្នាក់ងារចារកិច្ចរបស់លោកហ៊ុនសែនជាដើមទោះបីអាស៊ីសេរីបានព្យាយាមអញ្ជើញលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងមន្ត្រីរបស់លោកជាច្រើនលើកច្រើនសារដើម្បីសុំសម្ភារនិងសុំឲ្យពួកលោកបំភ្លឺនៅក្នុងការចោទប្រកាន់ទាំងអស់នោះក៏ប៉ុន្តែលោកហ៊ុនសែននិងមន្ត្រីរបស់លោកមិនព្រមផ្ដល់ប័ណ្ណសម្ភារទេតែបែរជាជ្រើសរើសយកវិធីមិនសុចរិតបំភាន់មតិដើម្បីបង្កើនការបង្ក្រាបលើសេរីភាពសារព័ត៌មានបែបនេះទៅវិញក្រោយការបណ្ដេញអង្គការក្រៅរដ្ឋាភិបាលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបានសម្រេចរបបលោកហ៊ុនសែនបានឈានមួយជំហានទៀតទៅបិទសម្លេងប្រឆាំងទាំងស្រុងតែម្ដងតាមរយៈការរំលាយគណៈបក្សសង្គ្រោះជាតិជាស្ថាពរកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017អំណាចសាលដីកាតុលាការកំពូលដែលបិទផ្លូវតវ៉ានេះបានហាមឃាត់សិទ្ធិធ្វើនយោបាយដល់តំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបនិងយកអាសនៈស្របច្បាប់ទាំង55អាសនៈរបស់តំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទៅចែកឲ្យគណៈបក្សតូចតូចដទៃទៀតដែលមិនបានជាប់ឆ្នោតនិងចែកជាមួយនឹងគណៈបក្សកាន់អំណាចផងដែរមិនតែប៉ុណ្ណោះតំណែងក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតទាំង 5,007 នៅទូទាំងប្រទេសត្រូវបានបែងចែកទៅឲ្យបកផ្សេងៗនិងគណៈបកប្រជាជនកម្ពុជាដែលផ្ទុយទៅនឹងឆន្ទៈរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតជាង3លាននាក់មុនរំលាយគណៈបកសង្គ្រោះជាតិបានសម្រេចសមត្ថកិច្ចបានចាប់ខ្លួនលោកកម្មសខានិងអង្គរៈរបស់លោកចំនួន8នាក់នៅម៉ោងជាង12រំលងអាធ្រាត្រនិងដោយកំរោលដោយគ្មានដីការចាប់ខ្លួនកាលពីថ្ងៃទី3ខែកញ្ញាអង្គរៈទាំងនោះក៏ត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញក៏ប៉ុន្តែលោកកម្មសខានៅបន្តជាប់ឃុំនៅឯពន្ធនាគារត្រពាំង plong ខេត្តត្បូងឃ្មុំក្បែរព្រំដែនវៀតណាមរហូតដល់ពេលបច្ចុប្បន្នដោយជាប់ចោទពីបទក្បត់ជាតិដោយសារតែវីដេអូឃ្លីបដែលលោកកម្មសខាបានថ្លែងទៅកាន់អ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិនៅឯប្រទេសអូស្ត្រាលីកាលពីចុងឆ្នាំ2013ឯណោះលោកកម្មសខាត្រូវបានតុលាការរបបលោកហ៊ុនសែនបន្តឃុំខ្លួនបន្ថែម6ខែទៀតបើទោះបីជាលោកកំពុងតែមានជំងឺប្រចាំកាយជាទម្ងន់ដែលទាមទារឲ្យមានការយកចិត្តទុកដាក់ព្យាបាលពីគ្រូពេទ្យខាងក្រៅក៏ដោយទំនាក់ទំនងរវាងប្រទេសកម្ពុជាជាមួយអន្តរជាតិជាពិសេសជាមួយនឹងសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបានធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងឆ្នាំរកាកន្លងទៅនេះទណ្ឌកម្មអន្តរជាតិលើរបបលោកហ៊ុនសែនបានចាប់ផ្ដើមដាក់ជាហោហែសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានកាត់ផ្ដាច់ជំនួយផ្នែកបោះឆ្នោតនិងពន្លឿនចំណាត់ការដាក់ទណ្ឌកម្មលើកម្ពុជាបន្ថែមទៀតមុនកាត់ផ្ដាច់ជំនួយទៅរបបលោកហ៊ុនសែនរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនបានសម្រេចបិទទិដ្ឋាការដល់មន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលកម្ពុជានិងក្រុមគ្រួសារដែលមានជាប់ពាក់ព័ន្ធទៅនឹងការរំលោភសិទ្ធិមនុស្សនិងការបំផ្លាញលទ្ធិប្រជាធិបតេយ្យមិនឲ្យជាន់ដីសហរដ្ឋអាមេរិកពេលនេះសហរដ្ឋអាមេរិកកំពុងតែស្រង់បញ្ជីឈ្មោះបុគ្គលមន្ត្រីរដ្ឋាភិបាលនិងក្រុមហ៊ុនសជីវកម្មដើម្បីឈានទៅបង្កក់និងរឹបអូសទ្រព្យសម្បត្តិនិងបញ្ឈប់កិច្ចសន្យាពាណិជ្ជកម្មព្រមទាំងផ្អាកការអនុគ្រោះពន្ធនាំចេញផលិតផលពីកម្ពុជាទៅទីផ្សារអាមេរិកផងដែរទាំងសហគមន៍អឺរ៉ុបនិងសហរដ្ឋអាមេរិកសុទ្ធតែបញ្ជាក់ចំហយ៉ាងច្បាស់លាស់ណាស់ថាចំណាត់ការដាក់ទណ្ឌកម្មនេះគឺដោយសារតែទង្វើរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យយ៉ាងធ្ងន់ធ្ងរដែលរបបលោកហ៊ុនសែនបានប្រព្រឹត្តមកលើគណបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជានេះឯងនៅ2ខែជិតដាច់ឆ្នាំរកាពលគឺនៅក្នុងខែកុម្ភៈឆ្នាំ2018រដ្ឋាភិបាលអាមេរិកសម្រេចកាត់ផ្ដាច់ជំនួយទៅរបបលោកហ៊ុនសែនជំនួយសំខាន់ៗដែលអាមេរិកសម្រេចឈប់ផ្ដល់ដល់របបលោកហ៊ុនសែនតទៅទៀតរួមមានកម្មវិធីជំនួយបរទេសជំនួយតាមរយៈកម្មវិធីរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិ USAID និងកម្មវិធីជំនួយផ្នែកយោធាអាមេរិកដែលធ្លាប់ផ្ដល់ឲ្យរបបលោកហ៊ុនសែននៅក្នុងការជួយដល់អគ្គនាយកដ្ឋានពន្ធដារជួយដល់ការកសាងសមត្ថភាពអាជ្ញាធរនៅតាមមូលដ្ឋាននិងជួយដល់កងយុទ្ធពលខេមរៈភូមិន្ទនៅពេលកន្លងមក
ការផ្តល់ជំនួយទៅដល់ផ្នែកសំខាន់ៗទាំងអស់នេះខាងរដ្ឋាភិបាលអាមេរិកបញ្ជាក់ថាគឺមកពីស្ថាប័នទាំងអស់នេះសុទ្ធតែមានជាប់ពាក់ព័ន្ធទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការសម្រេចផ្តល់ជំនួយដល់របបក្រុងភ្នំពេញពីសតវិមានប្រធានាធិបតីអាមេរិកកាលពីថ្ងៃទី27ខែកុម្ភៈគឺធ្វើឡើងតែ2ថ្ងៃប៉ុណ្ណោះក្រោយការបោះឆ្នោតប្រសិទ្ធភាពដែលគណៈបកកាន់អំណាចប្រមូលយកអាសនៈទាំង58ព្រោះគណៈបកសង្គ្រោះជាតិត្រូវបានរំលាយនិងតំណាងរាស្ត្ររួមទាំងមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រឆាំងមួយនេះត្រូវបានហាមឃាត់សិទ្ធិនយោបាយរយៈពេល5ឆ្នាំឯណោះក្នុងអំឡុងខែមីនាពលរដ្ឋនៅឯនាយសមុទ្រជាពិសេសពលរដ្ឋខ្មែរអូស្ត្រាលីនាំគ្នាធ្វើបាតកម្មដុតរូបទីងមោងលោកហ៊ុនសែនយ៉ាងកក្រើកដើម្បីបង្ហាញអំពីការមិនពេញចិត្តចំពោះការដឹកនាំបែបផ្ដាច់ការនិងការបំផ្លាញប្រជាធិបតេយ្យបែបនេះម្យ៉ាងទៀតពួកគាត់នាំគ្នាតវ៉ាដុតរូបទីងមោងរបស់លោកហ៊ុនសែននេះគឺដើម្បីជាការបង្ហាញអំពីការមិនខ្លាចរអាចំពោះការដែលលោកហ៊ុនសែនហ៊ានថ្លែងសារគំរាមតាមវាយដល់ផ្ទះបើនរណាហ៊ានដុតរូបទីងមោងរបស់លោកចំណាយឯសមាជិកសភាអូស្ត្រាលីជាច្រើនរូបក៏បានថ្លែងសារថ្កោលទោសចំណាត់ការរបស់លោកហ៊ុនសែនដែរសមាជិកសភាពីខាងគណៈបកពលករមួយរូបគឺលោក Mark Butler ថែមទាំងស្នើឲ្យរដ្ឋាភិបាលអូស្ត្រាលីរិះរកវិធានការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែនឲ្យដូចចំណាត់ការរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកផងដែរនៅក្នុងខែមីនាដដែលប្រទេស45មានប្រទេសបារាំងកាណាដាសហរដ្ឋអាមេរិកចក្រភពអង់គ្លេសនិងអូស្ត្រាលីជាដើមដែលជាសមាជិកនៃក្រុមប្រឹក្សាសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានចេញសេចក្តីថ្លែងការណ៍រួមថ្កោលទោសរបបលោកហ៊ុនសែនប្រទេសទាំង45នេះបានទាមទារពីចំណុចធំៗទី1គឺទាមទារឲ្យផ្ដល់នីតិសម្បទាជូនមន្ត្រីជាប់ឆ្នោតរបស់គណៈបក្សសង្គ្រោះជាតិទាំងអស់ឡើងវិញរួមមានសមាជិកសភានិងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់នៅទូទាំងប្រទេសទី2ទាមទារឲ្យលុបចោលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលជាដើមហេតុនាំឲ្យរំលាយគណៈបក្សសង្គ្រោះជាតិប្រទេសទាំងនេះក៏បានអំពាវនាវឲ្យរបបលោកហ៊ុនសែនចាត់វិធានការចាំបាច់នានាឲ្យបានប្រញាប់មុននឹងអ្វីៗត្រូវហួសពេលសម្រាប់ការបោះឆ្នោតជាតិនាខែកក្កដាឆ្នាំ2018ខាងមុខនេះអរិភាពរវាងលោកហ៊ុនសែននិងសហរដ្ឋអាមេរិកក៏ចាប់ផ្ដើមកើនឡើងខ្លាំងនៅពាក់កណ្ដាលខែមីនាជិតដាច់ឆ្នាំរកានោះដែរដោយសារតែលោកហ៊ុនសែនហ៊ានចោទប្រកាន់ជាសាធារណៈដោយគ្មានភស្តុតាងទៅលើសហរដ្ឋអាមេរិកចោទថាភ្នាក់ងារស៊ើបការណ៍សម្ងាត់របស់អាមេរិក CIA ជាអ្នកសម្លាប់លោកបណ្ឌិតកែមលីជាដើមការចោទប្រកាន់បែបនេះធ្វើឲ្យមន្ត្រីទូតអាមេរិកប្រតិកម្មតបវិញខ្លាំងខ្លាំងឯកអគ្គរដ្ឋទូតអាមេរិកប្រចាំកម្ពុជាលោក William Hyde ចាត់ទុកសម្ដីចោទប្រកាន់ដោយគ្មានភស្តុតាងរបស់មេដឹកនាំខ្មែររូបនេះថាជារឿងមិនគួរគប្បីនិងជាការប្រមាថមួយដល់សហរដ្ឋអាមេរិកនៅដើមខែមេសានេះពលគឺនៅតែប្រមាណថ្ងៃមុនដាច់ឆ្នាំរកាចូលឆ្នាំចលោកហ៊ុនសែនធ្វើរឿងមួយដ៏ភ្ញាក់ផ្អើលមួយទៀតនៅពេលដែលលោកប្រកាសបដិសេធដាច់អហង្ការចំពោះចេតនារបស់មន្ត្រីបកប្រឆាំងនិងប្រទេសជប៉ុនដែលចង់ឲ្យមានការចរចាឬផ្សះផ្សាជាតិរវាងអ្នកនយោបាយខ្មែរដើម្បីរកដំណោះស្រាយបញ្ចប់វិបត្តិនយោបាយបច្ចុប្បន្ននេះថ្ងៃអាទិត្យក្រោយនេះរដ្ឋមន្ត្រីការបរទេសជប៉ុននឹងមកជួបជាមួយខ្ញុំទៀតប៉ុន្តែមិនមែនប្រធានបទនឹងទេជួបហើយរដ្ឋមន្ត្រីការបរទេសទាំងពីរចុះហត្ថលេខាលើការផ្ដល់ជំនួយរបស់ជប៉ុនឲ្យកម្ពុជារួចហើយជួបហើយខ្ញុំនឹងស៊ីបាយជាមួយរដ្ឋមន្ត្រីការបរទេសជប៉ុនពិភាក្សាប្រធានបទផ្សេងមិនមែនរឿងលោកឯងទេលោកហ៊ុនសែនថែមទាំងព្យាយាមលាក់បាំងព័ត៌មានមិនឲ្យសាធារណជនដឹងអំពីជំហររដ្ឋាភិបាលជប៉ុនដែលព្រួយបារម្ភអំពីស្ថានភាពនយោបាយបច្ចុប្បន្ននេះទេទោះជាប្រទេសជប៉ុនលើកយកបញ្ហាព្រួយបារម្ភអំពីបញ្ហានយោបាយពាក់ព័ន្ធទៅនឹងការបោះឆ្នោតជាតិខាងមុខមកជជែកជាមួយនឹងរបបលោកហ៊ុនសែនក៏ដោយក៏លោកហ៊ុនសែនលាក់ព័ត៌មាននេះដែរនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសកម្ពុជាអំពីជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសជប៉ុនគ្មាននិយាយអ្វីសូម្បីតែមួយម៉ាត់អំពីជំហររបស់ប្រទេសជប៉ុនដែលបានលើកឡើងនៅក្នុងជំនួបនោះដែលជប៉ុនចង់ឃើញការបោះឆ្នោតមួយដែលមានលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌ដោយមានការចូលរួមពីគ្រប់ភាគីលោកហ៊ុនសែនរហូតហ៊ានចេញមុខប្រកាសផ្ទុយពីការពិតជំនួសប្រទេសជប៉ុនតាំងតែពីមុនជំនួបនោះថាជប៉ុនមិនខ្វល់រឿងនយោបាយខ្មែរថែមទៀតផងការមិនចង់រកដំណោះស្រាយផ្សះផ្សាជាតិនេះវាផ្ទុយទៅនឹងអ្វីដែលលោកហ៊ុនសែនតែងតែអះអាងថាលោកស្រឡាញ់សន្តិភាពតាមរយៈនៃសារជូនពរឆ្នាំថ្មីឆ្នាំចរឆ្នាំ2018ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកកាន់អំណាចផងនោះ
បានបង្កប់នៅភាពជាសត្រូវនឹងការចងអាឃាតនឹងគ្នាជាមួយនឹងក្រុមអ្នកនយោបាយរបស់បកម្ខាងទៀតដែលលោកហ៊ុនសែនបានលៀបពណ៌ឲ្យថាជាក្រុមបដិវត្តពណ៌ខົບខិតជាមួយបរទេសប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ជាដើមលោកហ៊ុនសែនសម្ដែងមោទនភាពយ៉ាងក្រៃលែងចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិបណ្ដេញអង្គការសង្គមស៊ីវិលនិងបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនៅកម្ពុជាបានសម្រេចលោកបានហៅចំណាត់ការដែលសហគមន៍អន្តរជាតិថ្កោលទោសនិងដាក់ទណ្ឌកម្មជុំទិសនេះថាជាជោគជ័យនៅក្នុងការអនុវត្តវិធានការច្បាប់យ៉ាងម៉ឺងម៉ាត់ដើម្បីទប់ស្កាត់អ្វីដែលលោកហៅថាជាឧបាយកលបដិវត្តពណ៌របស់បកប្រឆាំងមិនតែប៉ុណ្ណោះលោកហ៊ុនសែនចាត់ទុកឆ្នាំរកាកន្លងទៅនេះថាជាឆ្នាំដែលបដិវត្តពណ៌ត្រូវទទួលបរាជ័យយ៉ាងធ្ងន់ធ្ងរនៅកម្ពុជាទៅវិញប៉ុន្តែអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងមួយថ្ងៃមុនថ្ងៃឆ្លងឆ្នាំរកាចូលឆ្នាំចោពីទីក្រុងតូក្យូប្រទេសជប៉ុនថាសុខសន្តិភាពនិងស្ថិរភាពសង្គមអាចកើតមានទៅបានទាល់តែមានប្រជាធិបតេយ្យពិតប្រាកដតាមរយៈការបោះឆ្នោតមួយស្របតាមឆន្ទៈពិតប្រាកដរបស់ប្រជាពលរដ្ឋម្ចាស់ឆ្នោតទោះបីជាឆ្នាំរកាញោមញីដោយវិបត្តិនយោបាយដោះស្រាយមិនទាន់ចេញយ៉ាងណាក៏ដោយប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាដែលកំពុងតែស្ថិតនៅក្នុងមន្ទីរឃុំឃាំងនៅឡាយនោះនៅតែមិនយកទោសពីអ្នកសាងអំពើបាបមកលើរូបលោកឡើយហើយលោកថែមទាំងអំពាវនាវឲ្យអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិទាំងអស់កុំអស់សង្ឃឹមថ្លែងនៅក្នុងសារលិខិតនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំចរនេះលោកកឹមសុខាប្រាប់ប្រជាពលរដ្ឋកុំបោះបង់ចោលការតស៊ូព្យាយាមរបស់ខ្លួនក្នុងការទាមទារឲ្យមានការផ្លាស់ប្ដូរនោះឲ្យសោះលោកកម្មសុខាបញ្ជាក់ថាអ្វីៗតែងតែមានការផ្លាស់ប្ដូរគឺមិនអាចប្រកែកបានដោយលោកសំអាងថាសម្បីទៅទេវតាឆ្នាំចាស់ក៏ត្រូវផ្លាស់ប្ដូរជំនួសដោយទេវតាឆ្នាំថ្មីដែរលោកអហោសិកម្មចំពោះការធ្វើទុកបុកម្នេញទាំងឡាយមកលើរូបលោកហើយផ្ដាំទៅអ្នកនយោបាយខ្មែរឲ្យបោះបង់ចោលនូវការចងអាឃាតនិងឈប់យកប្រជាពលរដ្ឋខ្លួនឯងធ្វើជាសត្រូវជាចុងក្រោយលោកកម្មសខាបញ្ជាក់ថាពេលវេលាវិលត្រឡប់ទៅរកការផ្សះផ្សាជាតិមិនចេះហួសពេលទេខ្ញុំបាទមុងណារ៉េតអាស៊ីសេរីរដ្ឋធានី Washington បាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនច័ន្ទបុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាព្រះត្រីសុស្ដី